មានគុណកូនប្រុសលើកការស្លាកូនស្រីត្រកែងដៃលោកប៉ាទទួលម៉ាក់ត្រកែងដៃសូមដងខ្លួនឲ្យត្រង់ទីកូនប្រុសបាទហើយសូមញញឹមមើលទៅប៉ាម៉ាក់ញញឹមមើលមកកូនសិនញញឹមបាទកលេសភ័ក្រមើលទៅកាមេរ៉ាទាំងអស់គ្នាសូមញញឹមបាទអរគុណទទួលពីដៃកូនដាក់លើភ្លៅដាក់លើភ្លៅប៉ាកូនទាំងពីរលើកហាត់ថាប្រណមស្ដាប់នៅអវាទពរជ័យម៉ាក់និងប៉ាសូមប្រសិទ្ធពរជ័យដល់កូនទាំងពីរសាធុសាធុអនកាយថ្វាយបង្គំលោក3ដងជាថ្មីកូនថ្វាយបង្គំប៉ាម៉ាក់3ដងទៀតអត់ដងអត់ដំសុខដុំរមនាមួយជីវិតអរគុណអរគុណណាស់អរគុណកូនលើកការស្លាកូនស្រីត្រកែងដៃប៉ាទទួលម៉ាក់ត្រកែងដៃបាទហើយសូមញញឹមមើលមកកូនញញឹមមើលមកកូនស្នាមញញឹមដាក់កូនបាទមើលទៅកាមេរ៉ាវិញញញឹមទាំងអស់គ្នាអរគុណណាស់លោកប៉ាទទួលដាក់លើភ្លៅបាទកូនទាំងពីរលឹកហាត់បណ្ណំបាទស្ដាប់នៅពរជ័យអ្នកដ៏មានគុណលោកជូនពរជូនជ័យដល់កូនទាំងពីររបស់លោកបាទសាធុសាធុអនកាយថ្វាយបង្គំលោក3ដងជាថ្មីកូនបណ្ដងអាដាមសុខដុមរមនាមួយជីវិតណាកូនណាបាទអរគុណច្រើនព្រះដល់មហាខ្ញុំបាទដើម្បីតាក់តែងកិច្ចការក្នុងតម្រងកិច្ចពិធីទំនៀមទម្លាប់ប្រពៃណីក្នុងមង្គលការកូនប្រុសស្រីនៅពលិព្រឹកនេះចឹងខណៈនេះពេលវេលានេះឃើញថាចំនួនពពាបណ្ណាការជេតុំនំផលាបានត្រៀបនៅលើលវែងជ័យក្នុងថ្ងៃមង្គលអស់ហើយអនុញ្ញាតដល់លោកមេបាខាងកូនស្រីបាទលោកមេបាបង្គោលអេដាមលោកជំទាវក្រុមប្រឹក្សាញាតខាងកូនស្រីដែលនៅខាងស្ដាំដៃជួយពេចពើរមើលមើលបន្ថែមត្រួតនៅកិច្ចពិធីនេះតើចំនួនពពាបណ្ណាការដែលលោកមេបាខាងកូនប្រុសគណៈញាតដែលនៅខាងឆ្វេងដៃបានដង្ហែមកកាន់កិច្ចពិធីរៀបក្នុងកិច្ចមង្គលនេះគ្រប់ចំនួនតាមចិត្តប្រាថ្នារបស់លោកដែរទេសូមទានលោកមានប្រសាសន៍ទានបាទឃើញថាខ្ញុំបាទតំណាងឲ្យលោកមេបាក៏ថាពិនិត្យពេចពើរមើលមើលឃើញថាផោះភាបណ្ដាការចេញទុំលំចំណៃតូចធំទុំចាស់ចៃក៏រៀបចំទុកដាក់ជាជួជាបន្ទាត់គឺថាស័កសមនឹងពូចភងវងតកូនលោកវាបានណាស់ទេណាតែខ្លាចក្រែងអស់លោកលោកស្រីអៃអាដាមលោកជំទាវទាំងអស់លោកចង់គឺថាចង់ដឹងចង់ដឹងថាភ័ស្តុភារបណ្ដាការទាំងអស់ហ្នឹងតើមានមុខផ្លែឈើនំអ្វីខ្លះចឹងហើយសូមឲ្យអ្នកមហាផ្ឹងពលរកអញ្ញាកដាភីនេះដើម្បីមករំរាប់ផ្លែឈើជូនលោកវាបាព្រមទាំងគណៈញាតបានជាទីស្ដាប់នៅទេណាសាធុសាធុអរគុណណាស់លោកមេបាបកគោលោកមានប្រសាសន៍យ៉ាងពិរោះក្បោះក្បាយលោកថាលោកមេបាធំលោកមេបាខាងកូនស្រីលោកអង្គុយខាងលើនេះលោកមេបាជាសាច់សាវលហិតសុទ្ធតែមានវ័យចំណាស់បាទប៉ានេតមើលមិនសូវច្បាស់អញ្ចឹងយើងខ្ញុំថ្ងៃនេះមានលោកអ្នកបណ្ឌិតសុកនិងនាងចម្រើនឈ្មោះអដងអាដាមតែងតែនាំលៀបនាំជ័យសរិយមង្គលស្នាមញញឹមសេចក្តីសុខសុភមង្គលដល់កូនចៅគេច្រើនមើលគូមកហើយថ្ងៃនេះខ្ញុំបាទក៏សូមបាទគិតរេទៅរកលោកអ្នកទាំងពីរអ្នកសុកនិងនាងចម្រើនអើយបាទបាទនៅឯណាទៅទីនេះឮតែសំឡេងពេលវេលានេះសូមបង្ហាញរូបឆោមលោមពណ៌កពោះកពោសបល់សបោហើយសូមនាំប្រពន្ធរបស់អ្នកមកផងណាទីណា